បាទសូមគោរពនឹងជម្រាបសួរទស្សនិកជនដែលបានចូលទស្សនានៅឆានែលរបស់ខ្ញុំថ្ងៃនេះខ្ញុំចង់ចែករំលែកបទពិសោធន៍ខ្លះៗទាក់ទងជាមួយនឹងធុងបាក់ម៉ាក់ បាទពិសោធន៍ខ្ញុំចំពោះធុងបាសនេះឃើញថាខ្ញុំទៅតែទិញបានប្រហែលជា1ខែជាងប៉ុន្តែអ្វីដែលសំខាន់គឺជ័រនេះជ័របោះលឿងដែរត្រូនៅពេលដែលយើងដាក់វាផ្ដេកហ្នឹងគឺជ្រុះងាយជ្រុះមែនទែនបាទខ្ញុំអត់បានកេះឬក៏ធ្វើអីទេគ្រាន់តែដាក់ផ្ដេកវាម្ដងពីរដងប៉ុណ្ណឹងប៉ុន្តែឥឡូវហ្នឹងវា ជ្រុះបាទមិនដឹងថាបាត់ទៅទីណាអញ្ចឹងឃើញថាជួវានឹងគឺមិនសូវជាល្អប្រមាណទេទៀមទីឲ្យបងប្អូនបាទឃើញថាជួនឹងវាងាយនឹងជ្រុះអញ្ចឹងទៀមទីឲ្យបងប្អូនត្រូវយកចិត្តទុកដាក់ឲ្យមែនទែនបាទហើយនៅពេលដែលថ្មវាជិតអស់គឺសំឡេងយើងបើកអត់បានខ្លាំងទេវាលឺតិចមែនទែនជាក់ស្ដែងនេះគឺសំឡេងខ្ញុំបើកអស់ហើយតែថ្មវាតិចអញ្ចឹងលឺខ្សោយមែនទែន សោជាងសំឡេងខ្ញុំនិយាយទៀតចំពោះធុងបាក់ផ្សេងៗតតែសំឡេងក៏តែវាអត់ថ្មបានលេងលឺតែនេះនៅសោថ្មពីបីកម្មសំឡេងវាលឺតាមនឹងនេះអញ្ចឹងខ្ញុំបើកសំឡេងឡើងស្បតែម្ដងប៉ុន្តែវាលឺតិចដោយសារវាជិតអត់ថ្មវាជិតអត់ថ្មបើសំឡេងវាអត់លឺទេហ្មងឃើញអត់លឺ តើតែយើងបញ្ចូលថ្មឲ្យបានច្រើនសិនបានសំឡេងឮខ្លាំងវិញ